អ្នកដឹងទេថាបេះដូងរបស់យើងដើរ70ដងក្នុង1នាទីដើម្បីបញ្ជូនឈាមដល់ទៅ7200លីត្រពេញទាំងរាងកាយប្រព័ន្ធឈាមរត់របស់យើងគឺមានសារៈសំខាន់ណាស់ក្នុងការចែកចាយទៅដល់កោសិកាទាំង60ពាន់លានកោតនៅអុកស៊ីហ្សែនទឹកសារធាតុបំប៉នអរម៉ូននិងកោសិកាឈាមសនៅពេលដំណើរគ្នានោះដែរប្រព័ន្ធឈាមរត់របស់យើងក៏បានបញ្ជូនកាកសំណល់ជាតិពុលចេញពីរាងកាយហើយការខូចខាតនៃប្រព័ន្ធឈាមរត់ទៅកាន់ខួរក្បាលរបស់យើងអាចបង្កឲ្យមានជំងឺឈឺក្បាលវិលមុខការចងចាំខ្សោយហើយធ្ងន់ធ្ងរជាងនេះទៅទៀតអាចមានជំងឺដាច់សរសៃឈាមក្នុងខួរក្បាលជារៀងរាល់ឆ្នាំមានជនជាតិម៉ាឡេស៊ីចំនួន40000នាក់រងគ្រោះពីជំងឺដាច់សរសៃឈាមក្នុងខួរក្បាលហើយការខូចខាតប្រព័ន្ធឈាមរត់ទៅកាន់បេះដូងអាចបង្កឲ្យមានជំងឺឆាប់ហត់អស់កម្លាំងលហិតលហៃចុកដើមទ្រូងហើយនិងជំងឺបេះដូងជំងឺបេះដូងត្រូវគេប៉ាន់ស្មានថាបានបង្កឲ្យមានមរណភាពចំនួន7នាក់ហើយក្នុងចំណោម10នាក់ដែលបានស្លាប់នៅក្នុងប្រទេសម៉ាឡេស៊ីនៅត្រឹមឆ្នាំ2020ហើយវាជាឃាតករលេខ1អស់រយៈពេលជាង100ឆ្នាំមកហើយនៅសហរដ្ឋអាមេរិកលទ្ធផលដទៃទៀតនៃការខូចខាតប្រព័ន្ធឈាមរត់អាចបង្កឲ្យមានជំងឺហើមជើងត្រជាក់ចុងដៃចុងជើងជំងឺប៉ោងសរសៃនិងជំងឺអសមត្ថភាពផ្លូវភេទប្រព័ន្ធឈាមរត់ដែលមានសុខភាពល្អរបស់យើងគួរតែមានបេះដូងខ្លាំងដែលមានតួនាទីបូមឈាមយ៉ាងមានប្រសិទ្ធភាពដើម្បីផ្គត់ផ្គង់ដល់ប្រព័ន្ធឈាមរត់ទាំងមូលហើយសរសៃឈាមដែលទន់អាចជួយធ្វើឲ្យចរន្តឈាមរត់ដំណើរការបានល្អទោះបីយ៉ាងណាក៏ដោយភាពវ័យចាស់ការរស់នៅដោយគ្មានសុខភាពល្អដូចជាជំងឺ stress ការជក់បារីការខ្វះនូវការហាត់ប្រាណការញ៉ាំអាហារវេចខ្ចប់ទំនើបរួមទាំងលក្ខណៈសុខភាពទន់ខ្សោយដូចជាការថតដុសពោះទឹកនោមផ្អែមលើសឈាមអាចបណ្ដាលឲ្យមានការកកទុកនៃជាតិ cholesterol មេរោគផ្សេងៗនៅក្នុងសរសៃឈាមរបស់យើងហើយវាអាចធ្វើបណ្ដាលឲ្យយើងមានជំងឺឈាមខាប់ផងដែរយើងចាប់ផ្ដើមមានជាតិ cholesterol នៅជាប់ចិញ្ចះសរសៃឈាមនៅអាយុប្រហែលជា10ឆ្នាំនៅពេលដែលឈាមចាប់ផ្ដើមខាប់ជាតិ cholesterol ក៏ចាប់ផ្ដើមកកនៅក្នុងសរសៃឈាមផងដែរដែលធ្វើឲ្យបេះដូងរបស់យើងប្រឹងប្រែងខ្លាំងជាងមុនក្នុងការបូមឈាមនិងធ្វើឲ្យឈាមរត់នៅក្នុងសរសៃឈាមដ៏ចង្អៀតដែលបណ្ដាលឲ្យមានការកើតជំងឺសម្ពាធឈាមឡើងខ្ពស់ធ្វើឲ្យខូចទៅដល់ផ្នែកដទៃទៀតនៃសរសៃឈាមហើយមិនយូរមិនឆាប់សរសៃឈាមរបស់យើងនឹងត្រូវខូចខាតហើយរឹងនិងចង្អៀតដែលបង្កការលំបាកដល់ដំណើរការឈាមរត់ហេតុដូច្នេះហើយយើងត្រូវស្វែងរកដំណោះស្រាយដ៏ត្រឹមត្រូវដើម្បីថែរក្សាសុខភាពបេះដូងសុខភាពសរសៃឈាមនិងសុខភាពឈាមដើម្បីធ្វើឲ្យប្រព័ន្ធឈាមរត់ទាំងមូលដំណើរការបានល្អ